ផ្លែឈើ Too much drunk. អាស្មៃក្រាំង គឺថាសប្បាយចិត្តហ្មងថ្ងៃនេះបងមានពីររោងទាំងបងហើយនិងរោងបងយ៉ាតាំងពីការហើយនឹងគាត់ទៅយើងទៅរវល់ក៏គាត់ណាត់ថ្ងៃហ្នឹងដែរណាត់ដូចបងអញ្ចឹងល្ងាចជួបគាត់មកតាំងទៀតគាត់ថាគាត់ចង់មកជួបយើងឡៃជួយជូនអីអញ្ចឹងណាអញ្ចឹងឥឡូវគឺចង់និយាយពីអារម្មណ៍ខាងនេះវិញខាងសំអាងវិញបងតាំងក៏ប៉ុតទៅពេលខ្លះកូនកំមុំគាត់គាត់អាចអញ្ចេះគាត់អត់ដឹងពីរឿងហ្នឹងគាត់ថាបានដូចថាឆក់ល្វើយគាត់ថាបានគាត់គិតថា okay សំអាងហើយចាប់ទៅប្រពឹសការដែលយើងជូនខាងសំអាងដូចផ្លែឈើមួយថាសដែលដាក់នឹងឯកម្មវិធីហ្នឹងហើយអញ្ចឹងណាតែតាមក៏ប៉ុតទៅដូចបងគូល្អមែនតើហើយអាហ្នឹងដូចគេហៅថាឲ្យហេងហេងឲ្យលៀបទៅវិញទៅមកអញ្ចឹងបងពីព្រោះអ្នកដែលហត់នៅក្នុងកម្មវិធីមង្គលការហ្នឹងហត់ខ្លាំងជាងគេគឺសំអាងហ្នឹងតែម្ដងហើយខាងសំអាងបងឃើញអញ្ចេះបើទោះបីជាមិនផ្លែឈើធំដុំដូចបងតែមកកត្រកទួចក៏ខាងសំអាងរំភើបដែររបៀបដូចយើងបានយករបៀបដូចប្រពឹសការថ្លៃខាងសំអាងដែរអញ្ចឹងណាបងអានេះជាប្រពៃណីទំនៀមទម្លាប់វប្បធម៌របស់ខ្មែរយើងដែរអញ្ចឹងណាបងដូចគេហៅមានគ្រូសំអាងគេមានអីអញ្ចឹងណាអញ្ចឹងយើងដូចគ្នាអញ្ចឹងទៅរបៀបយើងដឹងគុណគេអញ្ចឹងដូចបងអញ្ចឹងដឹងគុណខាងសំអាងដែលបានជួយរៀបចំកម្មវិធីអញ្ចឹងដល់ពេលបានចេះសប្បាយចិត្តហ្មងបងរំភើបមែនទែនហើយជាពិសេសកូនកំងគាត់ចំណាយពេលមកដល់ហើយមកជួបតទៅដូចរំខានហ្មងមានអារម្មណ៍ថាយើងដូចរំខានអញ្ចឹងណាអញ្ចឹងមិនថាបងបងបងកូនកំងផ្សេងអីអញ្ចឹងអូយមិនរំខានមកដល់ក៏បានដែរព្រោះអីពេលវេលាគាត់រវល់ច្រើនជូនតែពេលថ្ងៃការហ្នឹងហ្មងក៏បានដែរបងជាផ្លែឈើមកក៏ជូនខាងសំអាង មានន័យថាប្រពៃណីតាំងពីដើមមកពេលដែលរៀបការហើយហ្នឹងកូនកំមុំត្រូវតែមានអីបន្តិចបន្តួចជូនទៅសំអាង សំអាងដូចអ្នកកដក្ដៃដែលបងធ្វើហ្នឹងសិតតែត្រូវដូចថាគេឲ្យចងដៃគួចដៃឲ្យលាបទៅវិញទៅមកអញ្ចឹងណាបងតែបងធ្វើនេះគឺត្រូវហ្មងហើយអីដែលអរគុណខ្លាំងជាងគេទៀតហ្នឹងគឺយកមកដល់សំអាងផ្ទាល់ហ្មង ចង់អរគុណមែនតើបងថ្ងៃនោះរវល់ខ្លាំងរវល់មែនតើខ្ញុំដូចជាខ្ញុំញ៉ាំបាយម៉ោង2ថ្ងៃញ៉ាំហើយកាត់មុខពេលល្ងាចហ្មងអញ្ចឹងខ្ញុំអត់បានជូនហើយឈើអស់ទេប៉ុន្តែខ្ញុំព្យាយាមជូនទៅខាងគ្រូផ្សំផ្គុំជូនទៅអ្នកកំដរជូនទៅចាស់ទុំដែលគាត់ជួយអ្នកដែលជួយចាត់ចែងភ្ញៀវអីហ្នឹងគឺខ្ញុំបានជូនទាំងអស់ហើយដល់ពេលសំអាងហ្នឹងគឺមកក្រោយគេ គាត់អត់ភ្លេចទេខ្ញុំស្មានចង់និយាយថានឹកស្មានហ្មងបងគាត់យកមកជូនណាគាត់អត់ភ្លេចសំអាងទេហើយបងគ្រីស្ទៀនផងណាណាបងណា ចាគ្រីស្ទៀនយើងមានគ្រីស្ទៀនគឺយើងអត់បានជឿលើចឹងទេប៉ុន្តែយើងជាកាដូអរគុណ ទឹកចិត្ត ចាជាកាដូអរគុណ ទឹកចិត្តអូយអរគុណមែនតើឥឡូវបងអូនសួរវិញថ្ងៃការហ្នឹងមិនដែរបងមានចន្លោះខ្វះខាតឡើងណាបងនិយាយត្រង់ត្រង់ កែសួរប្តីខ្ញុំមើលបែប how about the service on our wedding day, from the makeup artist, from costume or from whatever? Unbelievable. Like, everything was so nice. I like the service. So Thank you so much, Kay. I love it. I just can recommend your service. Okay. Yeah, it's unbelievable. Thank you for choose my service and believe me. Thank you Always too. welcome. Oh. In future too. I hope so. Yeah. Our children. For our children. អូឥឡូវឥឡូវស្ដាប់ឮពីបងប្រុសផ្ទាល់ហើយចង់ឮពីបងភាវិញ ខ្ញុំអត់មានអីទេមួយសំអាងតាំងពីដើមមកតាំងមុនរៀបចំរហូតដល់រៀបចំរហូតដល់ក្រោយរៀបចំភេងខាងក្នុងហ្មងដូចថាគេសួរថាស្រឡាញ់មិនខ្ញុំថាមិនក៏បានដែរអត់តែស្អាតដល់ពេលផាត់មុខមិនក៏ខ្ញុំថាមិនក៏បានក៏ស្អាតធ្វើសក់ក៏ដោយស្លៀកអីក៏ដោយអឺអញ្ចឹងដល់ពេលឥឡូវហ្នឹងក៏ខ្ញុំពេញចិត្តពេញចិត្តអឺលះលហួនអីអញ្ចឹងណាស្រួលឲ្យមានល្អកអីទេអត់មានពិតមែនពិតជាអរគុណ អូយអរគុណភីបានលឺប៉ុណ្ណេះហើយបងប្អូនហើយចាដល់ដង្ហើមដល់ដង្ហើមស្រួលហើយប៉ុន្តែឃើញថាទាំងកូនកំឡះនិងកូនក្រមុំនិងម្ចាស់សំអាងបន្ទាប់ពីការហើយមួយថ្ងៃគឺថាមានការដួលម្ចាស់សំអាងមានការអដេញខ្យល់កបងប្អូនចាថតបានពេញពេញខ្មាស់គេណាស់ចាស្លាក់ស្ដោកតែម្ដងបងបញ្ញា កាន់វីដេអូមួយដែលអត់បាយធ្លាយគឺនេះសុនិតាយំហើយយំខ្លាំងទៀតដឹងអត់ដឹងគេថតបានអត់ អញ្ចឹងបងយំ ពេលព្រឹកយំឡើងចេះ នឹង អាចឈុតពីអាយខៀវឡើងចេះ នឹងគេថតមែនបង គេថតបានហើយឲ្យខ្ញុំផុសអត់ អូយ គឺតែពេលហ្នឹងថៃបានយំ ពេលហ្នឹងអាពេលបងនិយាយដឹងពេលកាត់សាក់ហ្នឹងមែនបង ហ្នឹងហើយ អូយបងអញនិយាយថាច់ខ្លាំងណាស់អូយស្បាត់ហ្មងជាមួយអាភ្លេងភ្លេងដាក់ជាមួយគាត់និយាយទៀតអូយទៅអត់ជាប់ទេចុះ អឺរបៀបត្រូវអត់ ម៉ែ ម៉ាក់ម៉ាក់គឺងក់ងក់ដូចកូនក្មេងអញ្ចឹងហើយម៉ាក់ប្រចាំណាស់អញ្ចឹងគាត់តកូនស្រីបានយល់ យល់យាយតកូនស្រី តែយើងមានប្តីគាត់ទៅថាពេលលែងស្រឡាញ់យើងហើយ ហ្នឹងហើយអូយព្រឺស្បាត់អូយអត់ទេខ្ញុំទុកអត់ជាប់ហ្មងថាចេះអូអត់ទេអត់ទេរកដែរពេលហ្នឹងរកចេះអូយនៅអារម្មណ៍នៅក្រៅចេះអូយខ្ទេចមិនម្សៅហ្នឹងតែទុកអត់បានទេវាវូមកហើយរកกระดาษជូតដែរ touching. ឆាខ្ញុំឡើងឆាហើយគាត់ឲ្យខ្ញុំក្រាបចប់ក្រាបចប់យ៉ាងកូនត្រឡប់ឃើញហើយខ្ញុំបារម្ភពីប្តីខ្ញុំមកប្តីខ្ញុំឡើងចង់បាយទ្រូងខ្ញុំភ័យខ្លាចតែគាត់នេះតាប្រពន្ធខ្ញុំនៅណាប្រពន្ធខ្ញុំនៅណាឡើងឆាប្រពន្ធខ្ញុំនៅណាប្រពន្ធខ្ញុំនៅណាប្រពន្ធខ្ញុំនៅណាព្រោះគេយកលាក់ទៅទុកទៅហើយគេអុំមកទុកអ្នកឯង អូយអាពេលនៅក្រោយឆាកហ្នឹងបងខ្ញុំនេះវារបៀបដូចអារម្មណ៍ចូលដែរវាទៅជាដូចភ័យដែរអីដែរជាមួយគ្នាបណ្ដោយ ហើយពេលហ្នឹងខ្ញុំបុកពោះខ្លាំងណាស់ខ្ញុំគិតថាចេះអូយឲ្យខ្ញុំនិយាយខ្ញុំនិយាយមិនបើខ្ញុំអត់បានត្រៀមផងហ្នឹងធ្លាប់តែនិយាយតែពីរនាក់គាត់បែបបែបហើយឲ្យខ្ញុំនិយាយជាមួយមនុស្សរាប់ពាន់នាក់បើយីក៏ដឹងអីណាពាក្យដឹងអីណាខ្ញុំខ្ញុំភ័យមែនតើខ្ញុំនិយាយពីណាទៅណាទេហើយគេឲ្យខ្ញុំនិយាយឲ្យដើរទៅលើគាត់ហើយខ្ញុំថាអូចេះទៅ មើលអ្នកគេ សម្លចាប់ឆាយបងមកអមសម្ល មើលយើងនិយាយបានភាសានិយាយ okay បងម៉ែនិយាយបានច្រើនជាងខ្ញុំផងខ្ញុំអត់ហ៊ានទេតើតែបដ ாய் ខ្ញុំនៅជាមួយជនជាតិគេទាំងអស់អត់មានខ្មែរខ្ញុំនិយាយហីតែតែមានខ្មែរខ្ញុំមិនយកចេញទេរបៀបចេះអូយអត់ទេគេចាប់ខ្ញុំមើលរបៀបដូចគេចាប់ពាក្យយើង ហើយបងថាចាអូយគេមើលមកខ្ញុំមិនទៅឲ្យសំខាន់អ្នកហ្នឹងដឹងអត់អីខ្ញុំផងខ្ញុំភ័យទេអូទៅគេថតគេទៅផុសគេទៅឡាយទៅមែន គេផុសគ្រប់ page ឃើញហើយ ខ្ញុំហ៊ានចូលមើលវីដេអូហ្នឹងទេខ្ញុំខ្មាស់គេ អូយយល់អារម្មណ៍ហ្នឹងណាពេលខ្លះយើងមានអារម្មណ៍ថាយើងអត់ perfect ទេដល់ពេលអត់ហ៊ានមើលទេ Our, ខ្លាច our wedding was very almost happy. In our Yeah, wedding. everyone very happy. Everyone happy. Everyone happy. Wow. Huh? A lot of people like. Huh? ភ្លេចខ្លួនភ្លេចខ្លួនអូយចង់ក្រោយអរគុណខេអរគុណបងភីដែលបានជួយមកដល់ផ្ទាល់ Thank you so much ខេហើយអឺឥឡូវគឺក្រុមសម្អាងយើងចាប់ដោយស្ថាពរហើយខ្ញុំតំណាងឲ្យក្រុមសម្អាងនិងបុគ្គលិកទាំងអស់ជូនពរខេជូនពរបងភីឲ្យបន្ទាប់ពីថ្ងៃការនេះទៅមុខរបរនិងអាជីពក៏ដូចជាគម្រោងបងយកផលិតផលអីផ្សេងទៀតក៏ដោយឲ្យផ្ទុះឲ្យតនាការឲ្យទៅមុខដល់រលូនហេងហេងទាំងអស់គ្នាហើយចេះតែ grow ទៅ grow ទៅធំទៅធំទៅណាបងណាជូនពរបងហើយមានសុភមង្គលបងបងអីប្រាថ្នាអីសម្រេចអីបំណង Thank you អរគុណអរគុណនិយាយអីទេនិយាយត្រឹមប៉ុណ្្នឹងបានហើយនិយាយអង់គ្លេសជាងហ្នឹងវាន់ចូលគ្នាចេះឡើយ I wish you the same way like us too. អូនរកព្រឹកមក It's come for real from heart, love. Just for you. I wish you for that. I wish too អរគុណខេអរគុណអរគុណបងពីអរគុណអរគុណទាំងអស់គ្នា ឥឡូវនេះខ្ញុំមកសួរមេបច្ចៈថាលុយចំណងដៃហ្នឹងបានប៉ុណ្ណឹងពិតប្រាកដអត់ដោយសារតែបងប្អូនគឺ comment ច្រើនខ្លាំងមែនទែនថាអត់ជឿអត់ជឿអត់ជឿអញ្ចឹងហ៎មេ អឺចំណងដៃយើងអឺល្ងាចហើយដែលយើងបិទរោងហ្នឹងណា បាទ ទាំងទាំងអឺអីគេទាំង AVA ហើយទាំងស្រោមសបុតហ្នឹងបាន16000ប៉ុន្តែអឺនៅមានបងប្អូនហ្នឹងគាត់ផ្ញើចងដៃមកបន្តបន្តទៀតអញ្ចឹងយើងអត់តាន់បូកហើយទេថាបានប្រមាណ បាទ តែតាម មេមេឯងរាប់ហ្នឹងគឺ16000 ចាតែតាមតួលេខហ្នឹងអឺវាមិនលើសពី20000ទេនេះខ្ញុំមានគ្រប់ បាទ អឺគ្រប់ AVA ណាដែលគេ បាទ បាញ់មកចូលប្រហែលគេយើងដឹងហើយយើងរាប់នៅហ្នឹង បាទ មានបាត់100ទេ អញ្ចឹង ប៉ុន្តែសួរថាខ្ញុំសប្បាយអត់អូយខ្ញុំសប្បាយណាស់ការហ្នឹងខ្ញុំសប្បាយខ្លាំងហ្មងណា បាទ ខ្ញុំសប្បាយខ្ញុំអត់បានរំពឹងលើ អឺលុយចំណងដៃទេ ចំណងដៃទេហើយខ្ញុំអរគុណបងប្អូនដែលគាត់ចងខ្ញុំអរគុណខ្លាំងណាស់ ដោយសារអីដោយសារតែមេគាត់ប្រកាសនៅលើកោះហើយបងប្អូនទាំងគ្នាតាំងនៅពេលអញ្ចឹងទៅបងប្អូនខ្លះក៏គាត់បានមើលបានអីអញ្ចឹងណាអ្នកខ្លះក៏គាត់ ចា លក្ខណៈថាចងអ្នកខ្លះក៏គាត់សុបាយពេកទៅគាត់ទៅដល់ផ្ទះអញ្ចឹងទៅបាននឹកឃើញតែមេពេកបាទមេប៉ុន្តែមេខ្ញុំលឺឲ្យបងប្អូនទាំងគ្នាអ្នកខ្លះគាត់សុំ ABA អញ្ចឹងមេអត់បាញ់ឲ្យទេបាទគឺគាត់ឲ្យតែបងប្អូនមកសុបាយទេ តែតែចងហ្នឹង បាទ តែបើអត់និយាយទៅការយើងដូចអត់មានអ្នកណាអត់ចងដៃទេចងទាំងអស់គ្នាអញ្ចឹងណា បាទ គាត់នៅតែច ចា ង គាត់នៅតែចងអញ្ចឹង បាទ ប៉ុន្តែខ្ញុំនិយាយម៉ាត់ណាម៉ាត់នឹងខ្ញុំបានយកចំណងដៃទាំងអស់ទៅបរិច្ចាគនៅមន្ទីរពេទ្យគន្ធបុប្ផាអញ្ចឹង បាទ ពេលដែលក្រុមការងារខ្ញុំអឺបូកឲ្យថាបានប្រមាណណា បាទ គឺអឺខ្ញុំនឹងប្រកាសជាតួលេខថាចំណងដៃ100%បានប្រមាណហើយខ្ញុំនឹងយកទៅប្រគល់មន្ទីរពេទ្យគន្ធបុប្ផាឥឡូវខ្ញុំពងអូសរកគ្រប់នេះហ្នឹង បាទ ណាគ្រប់អឺគ្រប់ចំណងដៃ បាទឥឡូវឲ្យមេអស់រកគ្រប់ចំណងដៃសិនបងប្អូនទាំងគ្នាប៉ុន្តែខ្ញុំសូមណែនាំជាមួយ NAD Plus សិនបងប្អូនបាទកំពុងតែផ្ទុះខ្លាំងមែនតើបងប្អូនទាំងគ្នាបាទនេះគ្រប់ចំណងដៃរបស់គាត់បាទមានទាំងអស់ មានទាំងអស់តែ100មួយកាក់មួយសេនក៏អត់បាត់ដែរ បាទ បងប្អូននេះអ្នកដែលគាត់ផ្ញើគាត់ចងដៃមកនេះគឺយើងមានអឺ QR ច្បាស់លាស់ថ្ងៃរៀបការអ្នកណាប្រមាណអ្នកណាប្រមាណមកពីលេខមួយណាគឺយើងមានទាំងអស់មានបាត់ទេអញ្ចឹងអឺពូខ្ញុំសប្បាយចិត្តនេះគឺជាកម្លាំងញើសឈាមក្តីស្រឡាញ់អារម្មណ៍គាត់ចងដៃកាយយើងអញ្ចឹងខ្ញុំអត់ចង់ឲ្យព័ត៌មានដែលខ្ញុំនិយាយទៅទាំងជ្រះថ្លាទាំងសប្បាយចិត្តហើយដល់ពេលបងប្អូនចូលមក comment ទូទាស់ធ្វើឲ្យអ្នកដែលគេគាត់ខំចងគាត់អន់ចិត្តទេអត់ទេខ្ញុំនិយាយឲ្យថាខ្ញុំអត់បានគិតចំណងដៃជាធំទេខ្ញុំសប្បាយចិត្តណាស់អញ្ចឹងហើយសូមកុំកុំធ្វើឲ្យខ្ញុំនឹងឲ្យគេស្អប់ខ្ញុំចាកុំឲ្យកុំអញ្ចឹងឯងខ្ញុំសុំវ បាទអញ្ចឹងបងប្អូនទាំងគ្នាដឹងស្រាប់ហើយបាទគឺគាត់គឺប្រកាសហើយហើយបាទប៉ុន្តែឥឡូវនេះបាទរឿងហ្នឹងទុកម្ដងសិនសំខាន់បងប្អូនទាំងគ្នាសម្រាប់ NAD Plus របស់យើងសម្រាប់បងប្អូនដែលគាត់បាទគេងលក្ខណៈមានបញ្ហាដំណេកបាទគេងមិនសូវបានសម្រាប់មិនសូវលក់បងប្អូនទាំងគ្នាបាទបងប្អូនគ្នាអាចមកប្រើប្រាស់ជាមួយ NAD Plus បាទស្គីនយ៉ាងរបស់បងស្រីសុខភាពបានញ៉ាំទៅមិនត្រឹមតែជួយសម្រស់ទេបងប្អូនគ្នាញ៉ាំទៅជំនួយដល់សុខភាពរបស់យើងទៀតបាទសំខាន់ផលិតផលរបស់យើងគឺនាំចូលមកប្រទេសអាមេរិកបាទគឺមានមួយកំប៉ុង120គ្រាប់បងប្អូនគ្នាញ៉ាំបាន2ខែបងប្អូនគ្នាញ៉ាំដោយមានទំនុកចិត្តតែម្ដងបងប្អូនមានបញ្ហា stress បាទបាក់ចិត្តបាក់អីហ្នឹងបងប្អូនគ្នាបាទយកទៅញ៉ាំយកទៅប្រើប្រាស់ទៅមិនត្រឹមតែជួយប៉ុណ្ណឹងទេធ្វើឲ្យយើងក្មេងជាងវ័យកម្លាំងខ្លាំងក្លាបងប្អូនទាំងគ្នាចង់បងប្អូនដែលគាត់ចង់បានគឺអាចធ្វើការ chat ចូល page តម្លាក់លេខទូរស័ព្ទមួយតាំងឬក៏អាចដល់រកទិញបានតាមតបតាមផ្សារបាន។